ទៅទៀតនេះខ្ញុំបានសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាលោកសំរងស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបានខកខានក្នុងការចូលរួមពិធីបុណ្យសពម្ដាយក្មេកគឺអ្នកស្រីមាសកេតសំភៈភរិយារបស់អិសរាជជននយោបាយកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1950និង60សពអ្នកស្រីមាសកេតសំភៈត្រូវបានបូជារួចហើយកាលពីថ្ងៃទី27ខែវិច្ឆិកានៅវត្តស្វាយពពែរាជធានីភ្នំពេញសាច់ញាតិខ្សែរាជវង្សមន្ត្រីសកម្មជនគណបកប្រឆាំងបានចូលរួមពិធីបុណ្យបូជាសពយ៉ាងច្រើនកកបាទលោកសានសែលរាយការណ៍ព័ត៌មាននេះមានខ្សែរាជវង្សដូចជាព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុឬសម្ដេចម៉ែព្រះអង្គម្ចាស់នរោត្តមសិរីវុឌ្ឍព្រះអង្គម្ចាស់នរោត្តមបុប្ផាទេវីនិងអិសរាជជននយោបាយបកកណ្ដាលអំណាចដូចជាកូនប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាតំណាងរាស្ត្រលោកហ៊ុនម៉ាណីព្រមទាំងមានអិសរាជជននយោបាយមន្ត្រីនិងសកម្មជនបកប្រឆាំងជាច្រើនរូបចូលរួមក្នុងពិធីបុណ្យសពនេះពីថ្ងៃស្លាប់រហូតដល់ថ្ងៃបូជាសពអ្នកស្រីមាសកេតសំភៈជាម្ដាយរបស់តំណាងរាស្ត្រនិងភរិយាប្រធានគណៈបកប្រឆាំងអ្នកស្រីជូឡុងស៊ូមូរ៉ាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើលិខិតមួយច្បាប់ទៅភរិយាលោកសំរងស៊ីអ្នកស្រីជូឡុងស៊ូមូរ៉ាដើម្បីចូលរួមរំលែកមរណទុក្ខនេះចំណែកប្រធានបកប្រឆាំងលោកសំរងស៊ីដែលជាកូនប្រសារសំណប់របស់អ្នកស្រីមាសកេតសំភៈបានផ្ញើលិខិតទៅលោកហ៊ុនសែនដើម្បីសូមអន្តរាគមន៍ឲ្យលោកបានចូលស្រុកវិញដើម្បីចូលរួមបុណ្យសពម្ដាយក្មេកក៏ប៉ុន្តែនៅថ្ងៃបូជាសពមិនមានវត្តមានរបស់លោកសំរងស៊ីនោះទេប្រធានគណៈបកប្រឆាំងធំជាងគេនៅកម្ពុជានេះកំពុងប្រឈមនឹងការចាប់ខ្លួនគ្រប់ពេលដោយអាជ្ញាធរកម្ពុជាបន្ទាប់ពីតុលាការរាជធានីភ្នំពេញផ្តន្ទាទោសលោកពីករណីផ្សេងៗគ្នាដែលអ្នកឃ្លាំមើលនយោបាយនិងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិយល់ថាការកាត់ក្តីនេះស្ថិតក្រោមឥទ្ធិពលនយោបាយប្រវត្តិវិទូជនជាតិបារាំងនិងជាអតីតគ្រូបង្រៀនរបស់អ្នកស្រីជូឡុងស៊ូមូរ៉ាលោកហងរៀលូកាសបានចូលរួមពិធីបូជាសពនេះដែរលោកយល់ថាការអវត្តមានរបស់លោកសំរងស៊ីពីពិធីបុណ្យសពជាការគួរឲ្យសោកសៅទោះជាយ៉ាងណាលោកថាស្ថានភាពរបស់លោកសំរងស៊ីដែលប្រឈមនឹងការចាប់ដាក់ពន្ធនាគារពិបាកនឹងអាចឲ្យលោកត្រឡប់មកកម្ពុជាវិញដើម្បីចូលរួមបុណ្យសពម្ដាយក្មេកអ្នកសិក្សាការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគលោកបណ្ឌិតមាសនេះយល់ថារដ្ឋាភិបាលមិនមានឆន្ទៈចាប់លោកសំរងស៊ីតែព្យាយាមរារាំងលោកមិនឲ្យចូលមកកម្ពុជាហាក់ដូចជាបកឲ្យមានការប្រតិទិនទៅលើនីតិវិធីនៃករណីលោកសំរងស៊ីណាបាទព្រោះតាមពិតបើសិនជានៅក្នុងផ្លូវច្បាប់កាត់ទោសហើយគឺត្រូវតែចាប់គាត់ហើយបើចាប់គាត់ជាឱកាសយើងឃើញដូចពេញនេះពីទោះបីទៅដល់ណាក៏ចាប់យកមកវិញបានតែតែសំរងស៊ីហេតុអីក៏ទៅជាមានគេហៅការស្វែងរកមួយស្ទុយគឺវិញមិនឲ្យសំរងស៊ីចូលស្រុកវិញណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាបើលោកសំរងស៊ីវិលចូលកម្ពុជាតុលាការនឹងធ្វើតាមនីតិវិធីរបស់ខ្លួនអ្នកស្រីមាសកេតសំភៈដែលបានចាក់ឋានកាលពីថ្ងៃទី24វិច្ឆិកាក្នុងជន្មាយុ96ឆ្នាំជាភរិយារបស់លោកញឹកជូឡុងដែលជាមន្ត្រីជំនិតរបស់អតីតព្រះមហាក្សត្រនរោត្តមសីហនុព្រះបរមរតនកោដ្ឋទំព័រ Facebook របស់លោកសំរងស៊ីសរសេរបញ្ជាក់ថាលោកញឹកជូឡុងជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក្រសួងអប់រំនិងក្រសួងព័ត៌មានក្នុងសម័យក្រោយសង្គ្រាមលោកលើកទី2ក្រោមការគ្រប់គ្រងរបស់បារាំងចាប់ពីឆ្នាំ1993ក្រោយប្រទេសកម្ពុជាទទួលបានឯករាជ្យលោកញឹកជូឡុងធ្វើជារដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងការបរទេសក្រសួងសាធារណការនិងទូរគមនាគមន៍រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងយុតិធធម៌ក្រសួងព័ត៌មាននិងក្រសួងផែនការលោកក៏ធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីមួយរយៈខ្លីកាលពីឆ្នាំ1962ក្រៅពីនេះលោកធ្លាប់ធ្វើជាអគ្គមេបញ្ជាការកងយោធពលខេមរភូមិន្ទនៅឆ្នាំ1966គម្រោងអភិវឌ្ឍរមណីយដ្ឋានមួយនៅគិរីរម្យឈ្មោះបូរីជូឡុងត្រូវបានដាក់តាមឈ្មោះលោកញឹកជូឡុងកាលពីឆ្នាំ1967ខ្ញុំសានសែលអាស៊ីសេរីភ្នំពេញបាទលោកនាងកញ្ញាជាទីមេត្រីគណៈបកសង្គ្រោះជាតិនៅខេត្តបៃលិនអះអាងថាពលរដ្ឋនៅខេត្តបៃលិនប្រមាណជាង 1000 នាក់មិនបានទៅចុះឈ្មោះបោះឆ្នោតឡើយដោយសារអាជ្ញាធរសង្កាត់មិនធ្វើលិខិតបញ្ជាក់លំនៅឋានជូនពួកគាត់បាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះនៅថ្ងៃទី29ខែវិច្ឆិកាស្អែកនេះគឺជាថ្ងៃចុងក្រោយហើយនៃការចុះឈ្មោះបោះឆ្នោតតើលោកនាងនិងញាតិមិត្តបានទៅចុះឈ្មោះបោះឆ្នោតហើយឬនៅបើមិនទាន់ទៅទេសូមអញ្ជើញទៅចុះឈ្មោះឲ្យបានរួសរាន់បាទសូមអរគុណប្រជាពលរដ្ឋមិនចង់ឲ្យអាជ្ញាធរខេត្តកណ្ដាលថ្លែងសារនយោបាយនោះទេចំពោះករណីចំណាយលុយកឋិនទានសម្រាប់កសាងវត្តបាក់ណាមស្ថិតនៅជាប់ព្រំដែនកម្ពុជាវៀតណាមនោះ
ព្រោះលុយកឋិននោះបានមកពីកឋិនសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរការលើកឡើងនេះគណៈអភិបាលខេត្តកណ្ដាលអញ្ជើញទៅបញ្ចុះបឋមសិលាកសាងខ្លោងទ្វារវត្តបាក់ណាមនៅឃុំព្រែកជ្រៃស្រុកកោះធំខេត្តកណ្ដាលបាទលោកថាកាត់ជារាយការណ៍ព័ត៌មាននេះពិធីបញ្ចុះបឋមសិលាកសាងខ្លោងទ្វារវត្តបាក់ណាមត្រូវបានប្រារព្ធធ្វើឡើងនៅព្រឹកថ្ងៃទី27ខែវិច្ឆិកាក្រមអធិបតីភាពអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនដែលផ្ទុយពីបំណងប្រាថ្នារបស់ប្រជាពលរដ្ឋដែលធ្វើបុណ្យកឋិនប្រមូលបច្ច័យកសាងវត្តបាក់ណាមនៅជាប់ព្រំដែនកម្ពុជាវៀតណាមស្ថិតនៅស្រុកកោះធំខេត្តកណ្ដាលប្រជាពលរដ្ឋបានបញ្ចេញមតិនៅលើលិខិតមួយច្បាប់ថាពួកគាត់ចង់ឃើញបរិយាវត្តមានរបស់សម្ដេចព្រះសង្ឃរាជទាំងពីរគណៈដើម្បីមានបរិយាបន្ទូលអំពីការណែនាំឲ្យព្រះសង្ឃអនុវត្តនៅវិន័យក៏ដូចជាសិទ្ធិរបស់ព្រះសង្ឃរួមទាំងការអភិវឌ្ឍដូចជាការរៀបចំបរិវេណវត្តនិងសំណង់ផ្សេងៗដោយជៀសផុតពីការថ្លែងបម្រើផលប្រយោជន៍គណៈបកនយោបាយយ៉ាងណាក៏ដោយក្នុងលិខិតនោះឲ្យដឹងថាប្រសិនបើថ្នាក់ដឹកនាំខេត្តចូលរួមនោះគឺសូមថ្លែងតែពីគោលនយោបាយរបស់រដ្ឋាភិបាលដូចជាភូមិឃុំមានសុវត្ថិភាពហាមមិនឲ្យមានការជួលដីឲ្យជនជាតិវៀតណាមលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរវិលមករស់នៅតាមព្រំដែនជាពិសេសភូមិបាក់ណាមការកសាងផ្លូវនិងមានវិធានការចំពោះជនអន្តោប្រវេសន៍វៀតណាមរស់នៅខុសច្បាប់ព្រមទាំងណែនាំឲ្យពលរដ្ឋខ្មែរទៅចុះឈ្មោះបោះឆ្នោតជាដើមអាស៊ីសេរីបានព្យាយាមសុំការឆ្លើយតបពីអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនជាច្រើនលើកតែលោកមិនលើកទូរស័ព្ទនោះទេចំណែកអភិបាលស្រុកកោះធំលោកអេងមកវិញប្រាប់ថាជប់រវល់ប្រជុំរហូតនឹងបាត់ទូរស័ព្ទរីឯព្រះចៅអធិការវត្តបាក់ណាមព្រះភិក្ខុចាប់ឡៃសៀមានធរណីកាថាពិធីបញ្ចុះបឋមសិលានោះគឺមានអភិបាលខេត្តនិងមន្ត្រីរាជការមកពីគ្រប់មន្ទីរស្ថាប័ននៅក្នុងខេត្តកណ្ដាលទាំងមូលព្រមទាំងមានពលរដ្ឋប្រមាណ 1000 នាក់ចូលរួមដែរព្រះអង្គបន្តថាចំពោះសន្ទរកថាយ៉ាងណានោះព្រះអង្គពុំបានស្ដាប់នោះទេព្រោះព្រះអង្គបាននិមន្តមកវត្តឆានចង្ហាន់វិញខណៈដែលពិធីនោះត្រូវបានគេរៀបចំឡើងនៅលើដងផ្លូវជាតិជិតស្ពានមួយដែលមានផ្លូវតូចបត់ចូលទៅវត្តបាក់ណាមមានចម្ងាយប្រហែលជាង2គីឡូដីយ៉ាងនេះក្តីព្រះអង្គមានធរណីការបន្តថាពិធីបញ្ចុះបឋមសិលាកសាងខ្លោងទ្វារវត្តដែលចំណាយលុយកឋិននោះគឺមិនប្រើឈ្មោះគណៈបកឬបុគ្គលណានោះទេគឺជារបស់វត្តនិងពលរដ្ឋខ្មែរហើយវត្តមានរបស់អភិបាលខេត្តកណ្ដាលចូលរួមនោះគឺជាការអញ្ជើញរបស់ចៅហ្វាយស្រុកក្នុងនាមជាអាជ្ញាធរដែនដីលុយហ្នឹងលុយពីកឋិនកន្លងមកប៉ុន្តែចៅហ្វាយខេត្តគាត់មកហ្នឹងគាត់ជាអធិបតីបានន័យថាបើការដ្ឋានសាងសង់ទេហើយការកសាងខ្លោងទ្វារហ្នឹងគឺថានៅលើស្មាអ្នកចាត់ចែងកសាងទេបងគាត់ក៏សូមមើលតម្រង់រចនាបថមើលកពស់កពម៉ូដមកអីចឹងណាបន្តការសាងសង់មួយជាងគឺនៅលើស្មាទេព្រះចៅអធិការវត្តបាក់ណាមបន្តថាអភិបាលខេត្តកណ្ដាលមិនបានចុះទៅពិនិត្យមើលវត្តបាក់ណាមដោយផ្ទាល់នោះទេគឺលោកនៅតែកន្លែងពិធីបញ្ចុះបឋមសិលាដែលនៅឆ្ងាយពីវត្តទោះយ៉ាងណាអភិបាលខេត្តក៏បានបញ្ជាឲ្យសាងសង់ពង្រីកផ្លូវចូលវត្តនិងសមិទ្ធផលផ្សេងៗមួយចំនួនទៀតជាប្រយោជន៍សម្រាប់ការពារព្រំដែនខ្មែរដែរពង្រីកផ្លូវពីវត្តពីផ្លូវជាតិលេខ110ចូលមកវត្តហ្នឹងចំនួន2គីឡូដីឲ្យចាក់ដីពង្រីកផ្លូវទំហំ6ម៉ែត្រហើយនឹងធ្វើផ្លូវបេតុងចូលបច្ច័យដែលប្រមូលបានពីបុណ្យកឋិនកាលពីថ្ងៃទី13ខែវិច្ឆិកាកន្លងទៅមានចំនួនជាង$40,000ហើយព្រះសង្ឃនិងគណៈកម្មការវត្តបាក់ណាមមានគម្រោងកសាងប្រាសាទតម្កល់រូបព្រះបាទជ័យវរ្ម័នទី7កសាងរូបសំណាកព្រះអង្គជេកព្រះអង្គចោមកសាងរូបសំណាកពុទ្ធប្រវត្តិមានព្រះអង្គចេញបួសនិងព្រះអង្គតូតស៊ូននិងទីធ្លាវត្តកំពង់ចាក់សាបជាដើមព្រះអង្គក៏ស្នើសុំឲ្យអាជ្ញាធរដែនដីជួយបង្ហាញផែនទីឲ្យបានច្បាស់លាស់ព្រោះថាបច្ចុប្បន្នដីវត្តហាក់កាន់តែរួមតូចដោយសារផ្ទះជនជាតិវៀតណាមចាក់គ្រឹះហ៊ុមព័ទ្ធជុំវិញប្រធានសម្ព័ន្ធសមាគមនិស្សិតបញ្ញវន្តខ្មែរលោកមុងសូនីលើកឡើងថាករណីអភិបាលខេត្តកណ្ដាលអញ្ជើញបញ្ចុះបឋមសិលានោះមិនខុសទោះអ្វីនោះទេឲ្យតែមានសតិចិត្តពិតនិងចង់អភិវឌ្ឍតំបន់ព្រំដែនជាពិសេសវត្តបាក់ណាមសម្រាប់ការពារព្រំដែននោះគឺចង់ឲ្យអភិបាលខេត្តចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើវត្តមានជនជាតិវៀតណាមដែលរស់នៅក្នុងតំបន់ហ្នឹងកាន់តព្រោះអីជនជាតិវៀតណាមក៏រស់នៅទីនេះហើយគាត់អត់រៀនខ្មែរក៏រៀនតែវៀតណាមអត់ស្គាល់ចេះខ្មែរវប្បធម៌ខ្មែរទៀតចឹងអនាគតទៅតំបន់ហ្នឹងអាចមានផលប៉ះពាល់ក្នុងក៏អាចបាត់បង់ទៅប្រទេសវៀតណាមទាំងកងអញ្ចឹងសូមគាត់ចាប់អារម្មណ៍រឿងហ្នឹងមែនទែនហើយគឺយ៉ាងណាឲ្យមានខ្មែរយើងទៅរស់នៅនឹងបានច្រើនហើយអាតំបន់ហ្នឹងផ្ដល់ឱកាសឲ្យខ្មែរយើងដើម្បីកសាងជីវភាពទូទៅរស់នៅទីហ្នឹងហើយ
ព្រោះយ៉ាងណាទៅមិនសឹងថាមិនចេញពីពួកជនអន្តោប្រវេសន៍វៀតណាមដែលគេចូលមករស់នៅដោយខុសច្បាប់ ប្រធានអង្គការមូលនិធិត្រួតត្រងអរិយធម៌ខ្មែរលោកមឿងសុនដែលជាអ្នកផ្ដួចផ្ដើមឲ្យមានពិធីបុណ្យកឋិនទៅវត្តបាក់ណាមមួយរូបដែរនោះធ្លាប់បានប្រាប់អាស៊ីសេរីកាលពីពេលដង្ហែបុណ្យកឋិនកាលពីថ្ងៃទី13វិច្ឆិកាថាបច្ច័យដែលបានមកពីកឋិននោះគឺជាកឋិនសាមគ្គីខ្មែរមិនប្រកាន់និន្នាការនយោបាយបកពួកនោះឡើយក្នុងបំណងដើម្បីចង់ឲ្យអភិវឌ្ឍវត្តបាក់ណាមឲ្យក្លាយជានិមិត្តរូបការពារព្រំដែនដ៏រឹងមាំខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ បាទលោកនាងកញ្ញាជាទីមេត្រីគ្រូពេទ្យឯកទេសផ្នែកជំងឺភ្នែកនៃមន្ទីរពេទ្យជ័យជំនះខេត្តកណ្ដាលបានជួបដំណឹងថាក្រុមគ្រូពេទ្យភ្នែកនៃមន្ទីរពេទ្យនេះនឹងផ្ដល់ការពិនិត្យនិងវះកាត់ជំងឺភ្នែកដោយឥតបង់ថ្លៃរយៈពេល5ថ្ងៃប្រធានផ្នែកជំងឺភ្នែកនៅមន្ទីរពេទ្យជ័យជំនះលោកវិជ្ជបណ្ឌិតលុនណារ៉ាមានប្រសាសន៍ថាការពិនិត្យនិងព្យាបាលជំងឺភ្នែកឥតបង់ថ្លៃនេះគឺជាកិច្ចសហការជាមួយនឹងអង្គការមនុស្សធម៌ពីប្រទេសអូស្ត្រាលីដែលមានឈ្មោះថាមូលនិធិ Fred Hallo ចាប់ពីថ្ងៃអាទិត្យទី27ខែវិច្ឆិកាដល់ថ្ងៃប្រហ័សទី1ខែធ្នូសម្រាប់អ្នកដែលមានជំងឺភ្នែកទូទៅ បាទជំងឺដែលយើងត្រូវធ្វើការវះកាត់ហ្នឹងគឺជាផ្នែកឡើងបាយលោកចាស់ដែលជួយផ្លែឬមកឡើងនឹងចិត្តផ្នែកធំតូចយើងនឹងធ្វើការវះកាត់ជូនដោយថ្លៃដំបងឡើងគាត់ជឿមកដល់ទៅយើងចាប់បានមើលហើយជំងឺណាដែលហើយយើងត្រូវធ្វើការវះកាត់ក្នុងថ្ងៃហ្នឹងបានយើងរៀបចំគាត់បាទរៀបចំគាត់ឲ្យគាត់មកប្រហែលហ្នឹងយើងចាប់បានធ្វើការវះកាត់ជូនបាទរហូតដល់យើងមួយខុសយើងត្រូវអីក៏មានតែពេលខ្លះបាទ បាទលោកវិជ្ជបណ្ឌិតលុនណារ៉ាបញ្ជាក់ថាកម្មវិធីពិនិត្យនិងវះកាត់ជំងឺភ្នែកដែលឥតបង់ថ្លៃនេះគឺធ្វើនៅមន្ទីរពេទ្យសុកសាច់កណ្ដាលខេត្តកណ្ដាលប្រសិនបើលោកអ្នកពិបាករកទីតាំងមន្ទីរពេទ្យសុកសាច់កណ្ដាលសម្រាប់ទៅព្យាបាលជំងឺភ្នែកដែលឥតបង់ថ្លៃនេះលោកអ្នកអាចតាក់ទងសាកសួរព័ត៌មានបន្ថែមតាមរយៈទូរស័ព្ទលេខ011 21 32 32 មន្ត្រីសុខាភិបាលនិងអង្គការសុខភាពពិភពលោកបានផ្សព្វផ្សាយព័ត៌មានអំពីជំងឺស៊ីកាដល់អ្នកកាសែតជាង20នាក់កាលពីថ្ងៃទី27ខែវិច្ឆិកាការផ្សព្វផ្សាយនេះដើម្បីសូមឲ្យអ្នកកាសែតផ្សព្វផ្សាយបន្តទៅប្រជាពលរដ្ឋគឺនៅក្រៅពីដែលបណ្ដាញសារព័ត៌មាននៅកម្ពុជាបានចេញផ្សាយករណីជំងឺស៊ីកាមួយករណីថ្មីកាលពីសប្តាហ៍មុនហើយបន្ទាប់មកក្រសួងសុខាភិបាលបានកែតម្រូវថាมันមានករណីនេះទៅវិញបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញករណីនេះ តំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាវិជ្ជបណ្ឌិតវិគីហូសៀថ្លែងក្នុងពិធីផ្សព្វផ្សាយអំពីជំងឺស៊ីកាដល់អ្នកកាសែតជាង20នាក់នៅព្រឹកថ្ងៃទី27វិច្ឆិកាថាទោះជាពេលនេះកម្ពុជាមិនទាន់មានករណីស៊ីកាក្តីក៏ការផ្សព្វផ្សាយព័ត៌មានអំពីជំងឺស៊ីកាដល់អ្នកកាសែតមានសារៈសំខាន់ដើម្បីផ្សាយព័ត៌មានបន្តទៅពលរដ្ឋទូទៅឲ្យគេចេះការពារខ្លួនពីការឆ្លងជំងឺដែលគួរឲ្យព្រួយបារម្ភនេះ ដោយលោកអ្នកជ្រាបហើយថាជំងឺស៊ីកានៅលើពិភពលោកនាពេលបច្ចុប្បន្ននេះកំពុងបន្តឆ្លងរាលដាលដល់ប្រទេសចំនួន75ហើយ ទន្ទឹមគ្នានេះដែរប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលវិជ្ជបណ្ឌិតលីសូវ៉ាន់មានប្រសាសន៍ថាចាប់តាំងពីកើតមានករណីជំងឺស៊ីកាមកមានអ្នកជំងឺស្លាប់តិចតួចណាស់ប្រៀបធៀបនឹងជំងឺគ្រុនឈាមនិងជំងឺគ្រុនឈិក ប៉ុន្តែមូលហេតុដែលក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកព្រួយបារម្ភគឺផលវិបាកធ្ងន់ធ្ងរពីជំងឺនេះ ករណីតិចតួចណាស់នោះផលវិបាកវាធ្ងន់បាទផលវិបាកដោយព្រោះវាប៉ះពាល់ទៅដល់គេហៅផលវិបាកយូរអង្វែងដូចជាកុមារក្បាលតូចហ្នឹងដែលយើងមានទីរោគក្បាលតូចហ្នឹងធ្វើឲ្យបញ្ញាហ្នឹងមិនល្អហើយគាត់អាចអត់រស់រីមានជីវិតហើយនឹងអ្នកខ្លះដូចថាទុនអវយវៈហ្នឹងអាចអចិន្ត្រៃយ៍បាទដៃឬមួយក៏ជើងអីចឹងទៅ ក្នុងពិធីផ្សព្វផ្សាយអំពីជំងឺស៊ីកាដល់អ្នកកាសែតនៅព្រឹកថ្ងៃទី27វិច្ឆិកាអនុប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងវិជ្ជបណ្ឌិតតេងស្រីបង្ហាញថាមេរោគវីរុសស៊ីកាឆ្លងមកមនុស្សតាមរយៈមូសខ្លាខាំជាធម្មតាមូសខ្លាខាំនៅពេលព្រឹកថ្ងៃជ្រេរសៀលនិងល្ងាចមេរោគនេះចូលទៅក្នុងខ្លួនមនុស្សពី2ទៅ12ថ្ងៃទើបចេញរោគសញ្ញាចំពោះរោគសញ្ញាវិញវិជ្ជបណ្ឌិតតេងស្រីបញ្ជាក់ថាមានគ្រុនក្តៅស្ទឹងឈឺក្បាលកន្ទួលក្រហមលើស្បែកភ្នែកក្រហមនិងឈឺសន្លាក់ស្រដៀងគ្នាគ្រុនឈាមនិងគ្រុនឈិកដែរប៉ុន្តែក៏មានអ្នកឆ្លងមេរោគនេះជាង 80% មិនបង្ហាញរោគសញ្ញាទេ ចឹងអត់រោគសញ្ញាហើយដែលធ្វើឲ្យយើងពីមុនរហូតដល់ឥឡូវមានអ្នកអាចចាប់អារម្មណ៍ទេដោយសារតែផលវិបាករបស់វាទេទៅលើស្ត្រីមានពេកពុះ អ្នកស្រីណែនាំថាគូស្រករដែលមានគម្រោងមានកូនគួរតែប្រុងប្រយ័ត្នការឆ្លងមេរោគវីរុសស៊ីកាដោយសារមូសខ្លាខាំជាពិសេសមេរោគវីរុសស៊ីកាក៏អាចឆ្លងតាមការរួមភេទដែរគួរប្រុងប្រយ័ត្នពេលធ្វើដំណើរទៅកាន់តំបន់ឬប្រទេសណាដែលមានករណីជំងឺនេះផ្ទុះឡើងខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ
បានពីខេត្តកំពង់ចាមនៅវិញក្រមយុវជនបណ្ដាញការពារព្រៃឈើនៅតំបន់ព្រៃឡង់និងមន្ត្រីអង្គការក្រៅរដ្ឋាភិបាលបានលើកឡើងថាព្រៃឈើគឺមានសារៈសំខាន់ណាស់ដើម្បីជួយទប់ស្កាត់ការប្រែប្រួលអាកាសធាតុនៅប្រទេសកម្ពុជាបច្ចុប្បន្នការយល់ឃើញដូចនេះធ្វើឡើងនៅក្នុងសិក្ខាសាលាមួយដែលរៀបចំឡើងដោយអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP នៅសន្តាគារភ្នំប្រុកខេត្តកំពង់ចាមកាលពីថ្ងៃទី27ខែវិច្ឆិកាបាទលោកសូតសុកប្រាថ្នារាយការណ៍ព័ត៌មាននេះសិក្ខាសាលាក្រមប្រធានបទរួមគ្នាដើម្បីភាពធន់ទៅនឹងអាកាសធាតុដែលមានអ្នកចូលរួមប្រមាណ300នាក់ក្នុងនោះមានព្រះសង្ឃ5អង្គផងគឺធ្វើឡើងក្នុងគោលបំណងផ្ដល់ឱកាសឲ្យយុវជនបានយល់ដឹងអំពីបម្រែបម្រួលអាកាសធាតុនៅពេលបច្ចុប្បន្នបន្ថែមពីនេះស្វែងយល់អំពីយន្តការសំខាន់ៗដែលលើកកម្ពស់ភាពធន់ទៅនឹងអាកាសធាតុនៅក្នុងប្រទេសកម្ពុជានិងមើលឲ្យឃើញនៅឱកាសសម្រាប់ឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុយុវជនខ្លះលើកឡើងថាដោយសារការបាត់បង់ព្រៃឈើនៅក្នុងប្រទេសកម្ពុជាកាន់តែច្រើននៅពេលបច្ចុប្បន្នធ្វើឲ្យអាកាសធាតុនៅក្នុងប្រទេសមួយនេះចាប់ផ្ដើមប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃបញ្ហាប្រឈមទាំងនោះរួមមានរដូវមិនទៀងទាត់ភាពរាំងស្ងួតចំនួនទឹកភ្លៀងបាតុភូតខ្យល់កន្ត្រាក់ឬខ្យល់ព្យុះរន្ទះបាញ់កម្ដៅកាន់តែក្ដៅខ្លាំងជាដើមនិស្សិតមកពីសាកលវិទ្យាល័យ Western ឆ្នាំទី2ផ្នែកអក្សរសាស្ត្រអង់គ្លេសនិងជាគ្រូបង្រៀនមកពីស្រុកបាធីម្នាក់លោកអឿនជីឲ្យដឹងថាចាប់តាំងពីព្រៃឈើចាប់ផ្ដើមវិនិច្ឆ័យកាន់តែច្រើននៅក្នុងប្រទេសកម្ពុជាអាកាសធាតុតំបន់ដែលលោករស់នៅចាប់ផ្ដើមប្រែប្រួលនិងមានបញ្ហាប្រឈមផ្សេងៗកើតមានឡើងនៅក្នុងស្រុកបាធីខ្ញុំហ្នឹងគឺមានការប្រែប្រួលខ្លាំងដូចជាទឹកជំនន់មកដល់ឥឡូវនេះខែ12ឥឡូវហើយនៅតែមានភ្លៀងធ្លាក់រៀងប៉ាយដដែលធ្វើឲ្យប្រជាកសិករនៅតាមតំបន់មូលដ្ឋានហ្នឹងគាត់មានការពិបាកក្នុងការប្រមូលផលកសិកររបស់គាត់យុវជនដែលព្រួយបារម្ភចំពោះការបាត់បង់ព្រៃឈើកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃពិសេសនៅពេលដែលលោកបានឃើញព្រៃឈើនៅតាមបណ្ដាខេត្តមួយចំនួនរងការបំផ្លិចបំផ្លាញយ៉ាងនេះក្តីលោកថាសិក្ខាសាលាមួយព្រឹកដែលលោកបានចូលរួមនឹងយកទៅចែករំលែកតាមសហគមន៍ដែលគាត់រស់នៅពិសេសពន្យល់ដល់កូនសិស្សឲ្យចេះស្រឡាញ់បរិស្ថាននិងព្រៃឈើស្រដៀងគ្នានេះសមាជិកបណ្ដាញសហគមន៍ព្រៃឡង់មកពីខេត្តស្ទឹងត្រែងលោកជាសុខហ៊ឿនមានប្រសាសន៍ថាដោយសារតែព្រៃឈើមានសារៈសំខាន់ទើបពួកលោកចេះតែនាំគ្នាការពាររហូតមកលោកអះអាងថាបទល្មើសកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់នៅតែកើតឡើងឥតឈប់ឈរជាហេតុធ្វើឲ្យពួកគាត់ចេះតែបារម្ភពីព្រោះវាមិនត្រឹមតែប៉ះពាល់ដល់បម្រែបម្រួលអាកាសធាតុប៉ុណ្ណោះទេប៉ុន្តែការបំផ្លាញព្រៃឈើប្រៀបដូចជាការវាយបំបែកឆ្នាំងបាយរបស់ប្រជាសហគមន៍ព្រៃឡង់យើងមានអនុផលជាច្រើនតាំងពីផ្លែឈើតាំងពីបន្លែតាំងពីឱសថបុរាណតាំងពីជ័រច្បោះហ្នឹងដែលតួនាទីសំខាន់នៅក្នុងសេដ្ឋកិច្ចគ្រួសាររបស់បងប្អូនយើងហើយមួយចំណែកនោះក៏វាយើងអាចរកម្ហូបរកអីពីតំបន់ព្រៃឡង់នេះហើយដែលយើងអះអាងថាជាឆ្នាំងបាយរបស់យើងកាលពីថ្ងៃទី9ឧសភារាជរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយស្ដីពីការបង្កើតដែនជម្រកសត្វព្រៃតំបន់ព្រៃឡង់ដែលមានទំហំផ្ទៃដីជាង4សែនហិកតាស្ថិតនៅភូមិសាស្ត្រខេត្តចំនួន4រួមមានខេត្តកំពង់ធំក្រចេះស្ទឹងត្រែងនិងខេត្តព្រះវិហារបើទោះបីជាតំបន់មួយនេះត្រូវបានដាក់ជាតំបន់ព្រៃការពារក៏ដោយប៉ុន្តែប្រជាសហគមន៍អះអាងថាការកាប់បំផ្លាញព្រៃឈើនៅតែកើតមានឡើងឥតឈប់ឈរមន្ត្រីកម្មវិធីទទួលបន្ទុកសហគមន៍ព្រៃឈើអាស៊ានមកពីអង្គការ NTSPEPលោកឆឹងសុវីរិយាមើលឃើញថានាប្រមាណឆ្នាំចុងក្រោយនេះបាតុភូតគ្រោះធម្មជាតិកើតឡើងគួរឲ្យបារម្ភបន្ថែមពីនេះលោកថាអ្វីដែលប្រទេសកម្ពុជានៅមានភាពខ្វះខាតគឺសមត្ថភាពក្នុងការសម្របខ្លួនទៅនឹងបម្រែបម្រួលអាកាសធាតុទាំងនោះយ៉ាងនេះក្តីលោកមើលឃើញថាបច្ចុប្បន្នទាំងអង្គការក្រៅរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលកំពុងធ្វើការងារនេះដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុចា៎បានជាមានយន្តការថ្មីនេះយើងសង្កេតឃើញថាកម្ពុជាទាំងសហសកលបានព្យាយាមក្នុងការជួយទៅលើការងារទាំងអស់នេះក្នុងនោះក៏មានការរួមចំណែករឿងការអនុវត្តរេបុកផងដែរនាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនហៅកាត់ថា YRDP លោកជាងសុខាមានប្រសាសន៍ថាយុវជនគឺពិតជាដើរតួនាទីយ៉ាងសំខាន់នៅក្នុងការស្វែងយល់អំពីបម្រែបម្រួលអាកាសធាតុដើម្បីរួមចំណែកក្នុងការការពារធនធានធម្មជាតិនាពេលបច្ចុប្បន្នពាក់ព័ន្ធជាមួយនឹងការប្រែប្រួលអាកាសធាតុក៏ដូចជាការការពារធនធានធម្មជាតិបើសិនជាការផ្ដល់ឱកាសសម្រាប់យុវជនក្នុងការចូលរួមយ៉ាងសកម្មនៅក្នុងការការពារធនធានធម្មជាតិនោះនឹងធ្វើឲ្យតាក់ទងជាមួយនឹងបញ្ហាធនធានធម្មជាតិនឹងត្រូវបានកាត់បន្ថយឧទាហរណ៍តាក់ទងនឹងការកាប់បំផ្លាញព្រៃឈើលោកអះអាងថាខាងអង្គការលោកមិនត្រឹមតែរៀបចំសិក្ខាសាលាដើម្បីផ្ដល់ឱកាសឲ្យយុវជនស្វែងយល់អំពីបញ្ហាប្រែប្រួលអាកាសធាតុជាទ្រឹស្ដីប៉ុណ្ណោះទេប៉ុន្តែនៅពេលខាងមុខនឹងបញ្ជូនក្រុមយុវជនឲ្យទៅស្នាក់នៅជាមួយពលរដ្ឋតាមសហគមន៍ដែលកំពុងរងផលប៉ះពាល់ដោយសារការបំផ្លិចបំផ្លាញធនធានធម្មជាតិពិសេសព្រៃឈើព្រមទាំងស្វែងយល់អំពីបញ្ហាប្រឈមនៃការប្រែប្រួលអាកាសធាតុថែមទៀតផង
ខ្ញុំបាទសោតសុកប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាម បាទពីខេត្តក៏ចេះឯនោះវិញក្រុមគ្រូបង្រៀននៅខេត្តនេះអះអាងថាពួកគាត់ពុំទាន់បានបើកប្រាក់បេសកកម្មប្រកួតកីឡាឆ្លងខេត្តដល់ឡើយទេខណៈក្រុមគ្រូបង្រៀននៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសបានបើកប្រាក់ទាំងនោះរួចរាល់អស់ហើយក្រុមគ្រូបង្រៀនទាមទារឲ្យក្រសួងអប់រំរកមធ្យោបាយដោះស្រាយករណីនេះនិងសូមឲ្យមានការបកស្រាយឲ្យបានច្បាស់លាស់ដើម្បីបញ្ចប់មន្ទិលរបស់ពួកគេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីជុំវិញរឿងនេះ ក្រុមគ្រូបង្រៀនមធ្យមសិក្សានៅខេត្តក្រចេះអំពីវនីវនៅថ្ងៃទី27វិច្ឆិកាសូមឲ្យក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធរកមធ្យោបាយដោះស្រាយករណីមន្ត្រីមន្ត្រីអប់រំខេត្តនេះមិនបើកប្រាក់ថ្លៃបេសកកម្មប្រកួតកីឡាឆ្លងខេត្តទូទាំងប្រទេសកាលពីខែឧសភាឆ្នាំ2015 គ្រូបង្រៀនម្នាក់ក្នុងចំណោមគ្រូបង្រៀនជាច្រើនទៀតថ្លែងសុំមិនបញ្ចេញឈ្មោះអះអាងថាក្រុមគ្រូបង្រៀននៅខេត្តក្រចេះមានចំនួន27នាក់មកពីវិទ្យាល័យនានាទូទាំងខេត្តបានទៅប្រកួតកីឡាជាតិកម្រិតមធ្យមនៅខេត្តបាត់ដំបងរយៈពេល10ថ្ងៃកាលពីខែឧសភាឆ្នាំ2015ក៏ប៉ុន្តែពួកគេនៅតែពុំទាន់ទទួលបានប្រាក់ថ្លៃបេសកកម្មនៅឡើយលោកបញ្ជាក់ថាប្រាក់បេសកកម្មនោះគ្រូបង្រៀនម្នាក់ៗទទួលបានប្រាក់1,30,000 រៀលដល់1,38,000 រៀលសម្រាប់គ្រូនៅទូទាំងប្រទេសលោកក៏សម្គាល់ថាក្រុមគ្រូបង្រៀនធ្លាប់បានរាយការណ៍ករណីនេះទៅមន្ត្រីជំនាញនៃមន្ទីរអប់រំខេត្តដែរតែពុំទទួលលទ្ធផលលោកសង្ស័យថាករណីនេះអាចជាចេតនាកេងប្រវ័ញ្ចប្រាក់បេសកកម្មឆ្លងខេត្តរបស់ពួកគាត់ខណៈដែលក្រុមគ្រូបង្រៀនទូទាំង24ខេត្តផ្សេងទៀតបានបើកប្រាក់ទាំងនោះរួចហើយក្រោយពីប្រកួតបានមួយខែ ព្រោះថាជីវភាពគ្រូបង្រៀនជាពិសេសគ្រូកីឡាដូចពួកយើងអញ្ចឹងវាអត់មានអីណាលុយច្រើនសម្រាប់នៅក្នុងខ្លួនទេអញ្ចឹងយើងយកលុយតិចតួចទៅយើងសង្ឃឹមថាគេបើកនៅនោះឲ្យយើងប៉ុន្តែដល់វាខ្វះលុយយើងខ្ចីលុយគេបន្ថែមអញ្ចឹងយើងចំណាយលុយខ្លួនឯងហើយយើងទៅពាក់លុយគេទៀតគេអត់បើកលុយឲ្យយើងទៀតអញ្ចឹងសូមឲ្យក្រសួងអប់រំក៏ដូចជារួមជួយដោះស្រាយឲ្យថាប់ហាផងហ្មងព្រោះវារយៈពេល1ឆ្នាំកន្លងហើយ ឆ្លើយតបការលើកឡើងនេះប្រធានមន្ត្រីអប់រំខេត្តក្រចេះលោកឡាយបរាពន្យល់ថាមូលហេតុមិនបានបើកប្រាក់នេះដោយសារគម្រោងថវិកានៅខេត្តនីមួយៗមានលក្ខណៈខុសគ្នាដោយឡែកនៅខេត្តក្រចេះការប្រកួតកីឡាឆ្លងខេត្តឆ្នាំចាស់ខ្លះមានការខ្វះខាតគឺតម្រូវឲ្យយកប្រាក់ថ្លៃបេសកកម្មនៅឆ្នាំថ្មីទៅទូទាត់ឆ្នាំចាស់វិញចំណែកឆ្នាំ2016នេះមន្ត្រីជំនាញមិនអាចយកប្រាក់នៅឆ្នាំ2016ទៅទូទាត់នៅឆ្នាំ2015ទេដោយសារកញ្ចប់ថវិកាកម្មវិធីអនុវត្តបានពេញលេញលោកសម្ដែងសុតិថេនិយមថាប្រធានការិយាល័យអប់រំឬក៏ប្រធានមន្ត្រីអប់រំខេត្តមិនបានយកប្រាក់ទាំងនោះប្រើប្រាស់ផ្ទាល់ខ្លួននោះទេទៅកីឡាឆ្នាំនេះអ្នកដែលគាត់អត់បានទូទាត់អា2015ហ្នឹងក៏យើងអញ្ជើញគាត់ទៅដែរដូចជាមិនមានប្រតិកម្មអីទេតែបានខ្ញុំឆ្ងល់ថាអ្នកដែលនៅប្រតិកម្មខ្ញុំក៏ចង់មកជួបរៀនផ្សេងគាត់រៀនគ្រាន់តែជួលគាត់ហើយបើគាត់ព្រមយើងនឹងរកវិធីដោះស្រាយទៀតយើង ប្រធានស្ដីទីគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីយល់ថាក្រុមគ្រូបង្រៀនអាចផ្តិតមេដាយប្តឹងមកសមាគមរបស់អ្នកស្រីដើម្បីឲ្យសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអន្តរាគមន៍ទៅក្រសួងអ្នកស្រីបញ្ជាក់ថាបញ្ហានេះក្រសួងអប់រំត្រូវរកវិធានការដោះស្រាយឲ្យបានម៉ត់ចត់ឬក៏មានការបកស្រាយឲ្យបានច្បាស់លាស់ដើម្បីជៀសវាងប៉ះពាល់សតិអារម្មណ៍ក្រុមគ្រូបង្រៀននិងប៉ះពាល់គុណភាពការងារផ្នែកកីឡារបស់ក្រសួងអប់រំ ក្រសួងចាត់វិធានការទៅលើមន្ត្រីដែលកំពុងធ្វើផ្នែកនេះដើម្បីស្នើកិត្តិយសមុខមាត់ប្រទេសជាតិក៏ដូចវិស័យអប់រំ ប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យចាត់ទុកការមិនបើកប្រាក់បេសកកម្មឆ្លងខេត្តដល់គ្រូកីឡាជាមុនរបស់ក្រសួងអប់រំនឹងនាំមកនៅបាតុភិបច្រើនកាត់ឡើងហើយអាចមានហានិភ័យខ្ពស់សម្រាប់អ្នកជាប់ឈ្មោះបំពេញបេសកកម្មនោះលោកថាដើម្បីដោះស្រាយបញ្ហានេះក្រសួងអប់រំត្រូវស៊ើបអង្កេតករណីនេះឲ្យគ្រប់ជ្រុងជ្រោយហើយបើរកឃើញថាមានការកាប់កេងប្រាក់ទាំងនោះមែនក្រសួងត្រូវតែចាត់វិធានការពិន័យរដ្ឋបាលឲ្យបានម៉ឺងម៉ាត់និងពន្លឿនការទូទាត់ប្រាក់ថ្លៃបេសកកម្មទាំងនោះជូនក្រុមគ្រូបង្រៀនឲ្យបានត្រឹមត្រូវ ដល់ពេលប្រកួតចាប់បានមកទៀមទាបានលុយវិញនេះបើមិនយ៉ាងនៅតែបន្តរបៀបនោះទៀតវាធ្វើឲ្យមានបញ្ហាហ្នឹងមិនចេះចប់ទេហើយនៅពេលមានរឿងហើយគេថានាំឲ្យវិស័យហ្នឹងមានភាពអាប់អួរផ្នែកសតិអារម្មណ៍ហ្នឹងទៅធ្វើឲ្យហៅថាខូចកិត្តិយសរបស់ស្ថាប័នហ្នឹងដែរ លោកសនជ័យបញ្យល់ថារាល់ផែនការចំណាយសម្រាប់ការប្រកួតកីឡាឆ្លងខេត្តក្រសួងអប់រំត្រូវបើកប្រាក់បេសកកម្មទាំងនោះជូនក្រុមគ្រូបង្រៀនឲ្យបានមុនការប្រកួតដើម្បីបង្កលក្ខណៈងាយស្រួលដល់ពួកគេនិងជៀសវាងមានការកាប់កេងហើយក៏ជាការលើកទឹកចិត្តដល់ក្រុមគ្រូបង្រៀនទាំងនោះដែរខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង បាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពី
មន្ត្រីគណៈបកប្រឆាំងនៅខេត្តប៉ៃលិនចោទអាជ្ញាធរសង្កាត់ថាមានចេតនារារាំងមិនឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតកសិករ15ខេត្តស្នើឲ្យក្រសួងកសិកម្មលុបចោលសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មអាជ្ញាធរអប្សរាគ្រោងធ្វើស្ពានឆ្លងកាសិនបណ្ដោះអាសន្នដើម្បីឲ្យភ្ញៀវទេសចរឆ្លងទៅមើលប្រាសាទអង្គរវត្តក្នុងពេលដែលរានហាលបុរាណបាក់បែកហើយត្រូវការជួសជុលប្រជាពលរដ្ឋនៅខេត្តកោះចេះបារម្ភពីការអប់រំកុមារដោយសារខ្វះគ្រូបង្រៀនហើយនៅចុងក្រោយកម្មវិធីលោកដានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកដានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីគណៈបកសង្គ្រោះជាតិនៅខេត្តប៉ៃលិនចោទប្រកាន់ចៅសង្កាត់ចំនួន4នៅក្នុងខេត្តនេះថាមានចេតនារារាំងមិនឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតពលរដ្ឋនៅខេត្តប៉ៃលិនប្រមាណជាង 1000 នាក់នៅមិនទាន់អាចទៅចុះឈ្មោះបោះឆ្នោតបាននៅឡើយដោយពួកគាត់អះអាងថាដោយសារអាជ្ញាធរសង្កាត់មិនធ្វើលិខិតបញ្ជាក់លំនៅឋានជូនពួកគាត់មន្ត្រីអង្គការសង្គមស៊ីវិលបញ្ជាក់ថាប្រសិនបើករណីនេះកើតមានពិតមែនគឺអាជ្ញាធរកំពុងអនុវត្តទូនាទីខុសនឹងច្បាប់បោះឆ្នោតធ្ងន់ធ្ងរបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហ៊ុំចំរានជុំវិញរឿងនេះប្រជាពលរដ្ឋនៅខេត្តប៉ៃលិនដែលពុំទាន់បានទៅចុះឈ្មោះបោះឆ្នោតកំពុងព្រួយបារម្ភខ្លាចក្រែងមិនអាចចុះឈ្មោះបោះឆ្នោតឲ្យទាន់ពេលវេលារបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតពលរដ្ឋម្នាក់នៅសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនអ្នកស្រីរិនរ៉េនថ្លែងថារហូតមកទល់ពេលនេះគឺអ្នកស្រីពុំទាន់ចុះឈ្មោះបោះឆ្នោតបាននៅឡើយទេអ្នកស្រីអះអាងថាមូលហេតុដែលមកចុះឈ្មោះបោះឆ្នោតយឺតយ៉ាវដោយសារអ្នកស្រីរវល់ទៅធ្វើការនៅប្រទេសថៃទើបតែត្រឡប់មកស្រុកកំណើតបានជាង1សប្តាហ៍អ្នកស្រីបន្ថែមថានៅពេលមកដល់ផ្ទះមិនបានប៉ុន្មានថ្ងៃផងក៏ប្រញាប់ប្រញាល់យកអត្តសញ្ញាណប័ណ្ណទៅចុះឈ្មោះបោះឆ្នោតនៅសាលាសង្កាត់អូតាវ៉ៅក៏ប៉ុន្តែអ្នកស្រីអះអាងថាមន្ត្រីការិយាល័យចុះឈ្មោះបោះឆ្នោតតម្រូវឲ្យអ្នកស្រីទៅធ្វើលិខិតបញ្ជាក់ទីលំនៅពីសាលាសង្កាត់នេះជាមុនសិនទើបអាចចុះឈ្មោះបោះឆ្នោតបានអ្នកស្រីបន្តថាមូលហេតុដែលអ្នកចុះឈ្មោះបោះឆ្នោតឲ្យអ្នកស្រីធ្វើលិខិតបញ្ជាក់ពីសាលាសង្កាត់ពីព្រោះការិយាល័យដែលនៅជិតផ្ទះមានទីលំនៅក្នុងសង្កាត់តែមួយប៉ុន្តែភូមិខុសគ្នាទើបមិនអាចចុះឈ្មោះបោះឆ្នោតបានហើយខ្ញុំមកសុំចុះឈ្មោះបោះឆ្នោតទៅគាត់ថាបើអត់ក្តាស់ហើយចាំមើលថ្ងៃ2ថ្ងៃទៀតតែថាចេះណាក៏សុំលេខខ្ញុំទុកដាក់ហ្នឹងណាតែថាបើបានក្តាស់ចាំក៏ខលមកខ្ញុំប្រាប់ខ្ញុំដល់ពេលឥឡូវអត់ឃើញខលមកប្រាប់គាត់ឆ្នាំមុនលោកពូយើងទៅចុះទៅដឹងតែបានដល់ឆ្នាំនេះគាត់ថាយើងអត់ក្តាស់អីមិនខុសទីលំនៅមិនចេញខ្ញុំមកទៅយល់ដែររឿងហ្នឹងស្រដៀងគ្នានេះដែរពលរដ្ឋម្នាក់ទៀតគឺអ្នកស្រីបូស្រីរតអះអាងថាអ្នកស្រីពីអ្នកបងប្អូនមានអត្តសញ្ញាណប័ណ្ណរស់នៅសង្កាត់អូតាវ៉ៅតាំងពីកំណើតមកប៉ុន្តែភូមិផ្សេងពីការិយាល័យចុះឈ្មោះបោះឆ្នោតនៅក្នុងសង្កាត់នេះហើយក៏ត្រូវទៅធ្វើលិខិតបញ្ជាក់ពីសាលាសង្កាត់អូតាវ៉ៅដូចគ្នាទើបអាចចុះឈ្មោះបោះឆ្នោតបានអ្នកស្រីបន្ថែមថាពួកគាត់ទាំងពីរនាក់បានទៅដល់សាលាសង្កាត់ដើម្បីធ្វើលិខិតបញ្ជាក់ពីចៅសង្កាត់ដែរក៏ប៉ុន្តែពុំទាន់បាននៅឡើយអ្នកស្រីព្រួយបារម្ភខ្លាចបាត់បង់សិទ្ធិបោះឆ្នោតទាំងពីរនាក់បងប្អូនពីព្រោះរហូតមកទល់ពេលនេះទៅចុះឈ្មោះពុំទាន់បាននៅឡើយនិយាយមិនស្ដាយវិញណាថាមិនចង់បោះឆ្នោតទៅពូចង់បោះឆ្នោតទាំងអស់តែគ្នាដើម្បីចង់ជ្រើសតាំងអ្នកដែលគេពេញចិត្តគ្នាហ្នឹងហើយបើសិនជាមិនបានចឹងមិនដឹងធ្វើម៉េចចាទៅពីអ្នកបងប្អូនម្សិលមួយថ្ងៃហ្នឹងទៅថ្ងៃមុនហ្នឹងទៅពេលទៅឲ្យបញ្ញាប័ណ្ណគេទៅខ្ញុំនៅភូមិសួស្ដីដល់ពេលឲ្យគេអត់បានធ្វើគេអត់បានចោលឲ្យទេគេថាឯកសារអត់មានគ្រប់គ្រាន់ហ្មងទេខ្ញុំមិនដឹងផងឆ្លើយតបនឹងបញ្ហានេះចៅសង្កាត់អូតាវ៉ៅលោកសួនអនមានប្រសាសន៍ថាអាជ្ញាធរសង្កាត់នឹងចេញលិខិតបញ្ជាក់ទីលំនៅឲ្យភ្លាមប្រសិនបើប្រជាពលរដ្ឋមានឯកសារគ្រប់គ្រាន់មកបង្ហាញលោកអះអាងថាកន្លងមកប្រជាពលរដ្ឋភាគច្រើនជាអ្នកចំណាក់ស្រុកមករស់នៅបណ្ដោះអាសន្ននៅក្នុងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនហើយអ្នកខ្លះពុំមានឯកសារយកមកបង្ហាញដើម្បីចេញលិខិតបញ្ជាក់ទីលំនៅជូនពួកគាត់នោះទេហ្នឹងហើយឥឡូវហ្នឹងខ្ញុំឲ្យច្បាស់ឲ្យយកសម្បត្តិកម្លាំងមកឲ្យទៅយកសម្បត្តិកម្លាំងមកចុះបានហើយទូថតទីស្លឹកមានណាទៅធ្វើអីមិនឲ្យគេចុះទេទោះជាយ៉ាងនេះក្តីអនុប្រធានគណៈបកសង្គ្រោះជាតិខេត្តប៉ៃលិនលោកខឹមប៉ុនអះអាងថាប្រជាពលរដ្ឋមានឯកសារបញ្ជាក់គ្រប់គ្រាន់ក៏ប៉ុន្តែចៅសង្កាត់នេះមានចេតនារារាំងមិនឲ្យប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតបានលោកបន្ថែមថាក្រៅអំពីសង្កាត់អូតាវ៉ៅហើយនៅមានសង្កាត់4ផ្សេងទៀតក្នុងខេត្តមួយនេះដែលប្រជាពលរដ្ឋមិនអាចចុះឈ្មោះបោះឆ្នោតបានដោយសារគ្មានលិខិតបញ្ជាក់ទីលំនៅពីចៅសង្កាត់ដូចគ្នាដោយសារខាងអាជ្ញាធរហ្នឹងមានការណែនាំឲ្យបានធ្វើជាប្រព័ន្ធមានការដកហូតតែថាឃុំដែលអស់វាជារឿងមួយប៉ុន្តែឃុំដែលមានហើយក៏ត្រូវបានដកហូតយកទៅទុកវិញមិនចេញឲ្យខ្ញុំគិតថាវាជាចេតនារារាំងមិនឲ្យប្រជាពលរដ្ឋចុះឈ្មោះបោះឆ្នោតតែម្ដងអ្នកដែលនៅសេសសល់លោកបន្ថែមថាប្រជាពលរដ្ឋមិនអាចចុះឈ្មោះបោះឆ្នោតបាននៅក្នុងខេត្តនេះមានជាង 1000 នាក់
ប៉ុន្តែចៅសង្កាត់អូតាវ៉ៅបដិសេធចំពោះការចោទប្រកាន់របស់មន្ត្រីបកប្រឆាំងនេះថាជារឿងមិនពិតឡើយអាស៊ីសេរីពុំអាចតាក់ទងប្រធានលេខាធិការរៀបចំការបោះឆ្នោតខេត្តបៃលិនអ្នកស្រីប៊ុនសុភីដើម្បីសូមអធិប្បាយបន្ថែមជុំវិញបញ្ហានេះបានទេនៅថ្ងៃទី27វិច្ឆិកាទោះជាយ៉ាងនេះក្តីប្រធានផ្នែកស៊ើបអង្កេតនិងតស៊ូមតិអង្គការ Conference លោកកនសវណ្ណមានប្រសាសន៍ថាករណីនេះប្រសិនបើជារឿងពិតគឺជាករណីមួយដែលអាជ្ញាធរមានចេតនារារាំងមិនឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតហើយចាត់ជាអំពើខុសច្បាប់ធ្ងន់ធ្ងរលោកបន្ថែមថាអង្គការ Conference នឹងបញ្ជូនបុគ្គលិកចុះស្រាវជ្រាវបញ្ហានេះក្នុងពេលឆាប់ៗមានន័យថាមិនគាត់តែខុសទីតាំងដោយសារតែករណីមានការបែងចែកឃុំបែងចែកភូមិអីចឹងវាមិនមែនជារឿងដែលខ្វះឯកសារទេអាហ្នឹងគឺគ្រាន់មានន័យថារដ្ឋបាលមានការបែងចែកអាហ្នឹងលោកអាចធ្វើលិខិតបញ្ជាក់ពីដំណើរជូនគេបានតែវាខុសទៅភូមិទេអញ្ចឹងការដែលវាខុសទៅភូមិអញ្ចឹងករណីហ្នឹងអាចធ្វើលិខិតបញ្ជាក់គេបានភូមិហ្នឹងគឺអាចបដិសេធមិនធ្វើគេបានទេហើយបើសិនជាករណីហ្នឹងជាចេតនាមែនទែនភូមិហ្នឹងគឺត្រូវមានទោសធ្ងន់ធ្ងរហើយបាទនៅខេត្តជាប់ព្រំដែនប្រទេសថៃមួយនេះមានចំនួន8ឃុំសង្កាត់និងមានប្រជាពលរដ្ឋដែលមកចុះឈ្មោះបោះឆ្នោតរួចគិតត្រឹមថ្ងៃទី25វិច្ឆិកាសរុបជាង 35,000 នាក់ក្នុងចំណោមប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតជាង 42,000 នាក់ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងបាទលោកនាងកញ្ញាជាទីមេត្រីលើសល់តែមួយថ្ងៃទៀតទេការចុះឈ្មោះបោះឆ្នោតនឹងត្រូវបានបញ្ចប់ហើយតើលោកនាងនិងញាតិមិត្តបានទៅចុះឈ្មោះបោះឆ្នោតហើយឬនៅបើមិនទាន់ទេសូមអញ្ជើញទៅចុះឈ្មោះឲ្យបានរួចរាល់បាទសូមអរគុណក្រុមតំណាងកសិករចំនួន15ខេត្តស្នើឲ្យក្រសួងកសិកម្មទម្លាក់ចោលសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មការស្នើសុំនេះដោយសារកសិករលើកឡើងថាបើសិនសេចក្តីព្រាងច្បាប់នេះត្រូវបានអនុម័តនឹងគៀបសង្កត់ពួកគាត់ដែលជាកសិករក្រីក្រហើយផ្ដល់ឱកាសឲ្យក្រុមហ៊ុនបរទេសដែលជាហានិភ័យធ្វើឲ្យបាត់បង់ធនធានធម្មជាតិដែលនៅសេសសល់ចុងក្រោយរបស់កម្ពុជាបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករាជវិញ្ញូជុំវិញករណីនេះសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមាន13ជំពូកនិង114មាត្រាដែលនឹងអាចដាក់ឲ្យសភាអនុម័តនាពេលខាងមុខត្រូវបានក្រុមកសិករចំនួន15ខេត្តប្រឆាំងជំទាស់និងសូមឲ្យលុបចោលវិញព្រោះពួកគាត់យល់ថាត្រង់ជំពូកនិងមាត្រាជាច្រើននៃសេចក្តីព្រាងច្បាប់នេះធ្វើការគៀបសង្កត់ពួកគាត់ដែលជាកសិករខ្នាតតូចនិងមធ្យមហើយនឹងបម្រើផលប្រយោជន៍ជាច្រើនឲ្យក្រុមហ៊ុនធំៗដែលទទួលបានដីសម្បត្តិធ្វើកសិកម្មពីរដ្ឋាភិបាលការប្រឆាំងជំទាស់ឲ្យលុបសេចក្តីព្រាងច្បាប់នេះធ្វើឡើងក្នុងវេទិកាមួយនិយាយអំពីប្រធានបទសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មឬការគ្រប់គ្រងដីកសិកម្មដែលរៀបចំឡើងដោយបណ្ដាញពហុវិស័យនៅវិទ្យាស្ថានអន្តរជាតិអាមេរិកនៅខណ្ឌទួលគោករាជធានីភ្នំពេញដោយមានអ្នកចូលរួមជាកសិករជាង500នាក់នៅថ្ងៃទី27វិច្ឆិកាអ្នកតំណាងបណ្ដាញកសិករឲ្យកសិករនៅទូទាំងប្រទេសលោកជាសុភ័ក្របញ្ជាក់ថានៅក្នុងមាត្រាជាច្រើននៃសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មហាក់រដ្ឋបិទសិទ្ធិកសិករខ្នាតតូចនិងខ្នាតមធ្យមដូចជាមិនឲ្យពួកគាត់បង្កើតផលដំណាំចម្រុះលើដីខ្លួននិងមិនអាចបំលែងដីកំពុងធ្វើកសិកម្មទៅជាដីភូមិចែកឲ្យកូនចៅចំនួនក្រោយបានទៀតទេលោកបន្ថែមថាជាពិសេសច្បាប់នេះនឹងធ្វើឲ្យបាត់បង់ធនធានធម្មជាតិចុងក្រោយដូចជាដីព្រៃនិងឆ្នេរបឹងបួនានាដែលសហគមន៍ធ្លាប់អាស្រ័យផលនារយៈពេលកន្លងមកព្រោះរដ្ឋមានសិទ្ធិផ្ដល់ដីសម្បត្តិទាំងនោះទៅឲ្យក្រុមហ៊ុនឯកជនវិនិយោគការវាយតម្លៃការធ្វើអនុយោគកន្លងមកហើយយើងឃើញហើយថាដីព្រៃដែលជាដីព្រៃគេធ្វើអនុយោគថាដីហ្នឹងជាដីរិចរិលបាទដីមាត់សមុទ្រដីមាត់បឹងជាដីសម្រាប់ប្រជាពលរដ្ឋអាស្រ័យផលជាកន្លែងមើលគោជាកន្លែងវាលស្មៅជាកន្លែងត្រីពងអីចឹងគេវាយតម្លៃថាដីនេះជាដីរិចរិលដីខូចអាចសម្បទានបានអាចផ្ទេរលក់ជួលឲ្យក្រុមហ៊ុនបានហើយក្នុងច្បាប់បានសរសេរយ៉ាងច្បាស់ថាដោយការធ្វើអនុយោគដើម្បីបំលែងដីដើម្បីឲ្យដីនោះคล้ายទៅជាដីកសិកម្មលោកជាសុភ័ក្រអះអាងថានិយាយជារួមសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មគឺរំលោភលើសិទ្ធិសេរីភាពកសិករមិនឲ្យពួកគាត់អាចចាត់ចែងដីក្នុងការដាំដំណាំចម្រុះឬក៏ចង់យកដីនោះធ្វើអ្វីផ្សេងដូចសពមួយដងទៀតទេព្រោះរដ្ឋាភិបាលនឹងកម្រិតឲ្យកសិករចង់ដាំដំណាំណាដែលគេគិតថាត្រូវនឹងដីហើយដាំបានតែដំណាំមួយមុខប៉ុណ្ណោះ
វេទិកាស្ដីពីសេចក្តីព្រាងច្បាប់ដីកសិកម្មគឺបានធ្វើឡើងពេញមួយថ្ងៃក្រៅពីកសិករនិងអ្នកតំណាងកសិករពីតាមបណ្ដាខេត្តនានាចូលរួមក៏មានការអញ្ជើញមេធាវីដើម្បីចូលរួមវែកញែកអំពីផលប៉ះពាល់ស្ដីពីច្បាប់ថ្មីនេះផងដែរចំណែកមន្ត្រីតំណាងឲ្យក្រសួងកសិកម្មត្រូវបានក្រុមកសិករអះអាងថាបានបដិសេធមិនចូលរួមវេទិកានេះទេដោយលើកហេតុផលថាជាប់រវល់ប្រធានសហគមន៍កសិកម្មប្រចាំស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងលោកពេជ្រវឡុងយល់ថាលោកពិតជាមិនចង់ឲ្យសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មអនុម័តឡើយព្រោះខ្លឹមសារនៃច្បាប់នេះធ្វើឲ្យមានភាពស្មុគស្មាញខ្លាំងដល់កសិករខ្នាតតូចដូចជាត្រូវបង្ខំឲ្យកសិករត្រូវចុះបញ្ជីដីកសិកម្មអចិន្ត្រៃយ៍និងត្រូវមានវិញ្ញាបនបត្របញ្ជាក់អំពីបច្ចេកទេសកសិកម្មចឹងបើសិនជាតម្រូវឲ្យគាត់មានសញ្ញាបត្រមានស្អីណាចុះបញ្ជីហ្នឹងគឺគាត់ចំណាយពេលវេលាទៅតាក់ទងអាការចុះបញ្ជីហ្នឹងច្រើនហើយមួយទៀតគាត់ចំណេះដឹងមកគាត់អត់ទៅដឹងអញ្ចឹងគាត់ដឹងថាទទួលមរតកពីបុរាណមកមិនគាត់ធ្វើចឹងដល់ចេញអាថ្មីនេះមកគាត់ដូចថាចាប់អត់បានមាត្រា100នៃសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មបានកំណត់ថាកសិករនឹងត្រូវពិន័យជាប្រាក់1លានរៀលលើផ្ទៃដី1ហិកតាឬក៏ត្រូវប្រឈមមុខនឹងតុលាការបើសិនជាកសិករពុំបានអនុវត្តចំនួន5ចំណុចដូចជា1មិនចុះបញ្ជីប្រើប្រាស់ដីកសិកម្មស្របតាមច្បាប់2គ្មានសមត្ថភាពវិជ្ជាជីវៈកសិកម្មដោយផ្ទាល់ឬគ្មាននយោជិតបច្ចេកទេសទទួលខុសត្រូវស្របតាមច្បាប់3ប្រើប្រាស់ឬអភិវឌ្ឍផ្សេងក្រៅពីគោលបំណងផលិតកម្មកសិកម្ម4ត្រូវអនុវត្តការដាំដុះប្រភេទដំណាំផ្ទុយពីអាទិភាពនៃគុណភាពដីកសិកម្មក្រោមចំណាត់ថ្នាក់ធនធានដីកសិកម្មអចិន្ត្រៃយ៍សម្រាប់ប្រភេទដំណាំសក្តានុពលនិង5មិនអនុវត្តតាមវិធានសម្រាប់កិច្ចប្រតិបត្តិកសិកម្មប្រកបដោយនិរន្តរភាពនិងបទបញ្ជាអភិរក្សដីកសិកម្មស្របតាមច្បាប់នេះកសិករមកពីខេត្តកោះកុងអ្នកស្រីយើងខំលើកឡើងថាអ្នកស្រីចំណាយថវិកាផ្ទាល់ខ្លួនធ្វើដំណើរតាមរថយន្តឈ្នួលមកកាន់ទីក្រុងភ្នំពេញដើម្បីប្រឆាំងកុំឲ្យសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មនេះអនុម័តព្រោះសេចក្តីព្រាងច្បាប់នេះហាមឃាត់អ្នកស្រីមិនអាចដាំដំណាំចម្រុះលើដីដែលធ្លាប់ធ្វើកន្លងមកហើយបង្ខំឲ្យអ្នកស្រីដែលជាកសិករទុនខ្សោយត្រូវទៅរៀនជំនាញជាមុនសិនគេឲ្យដូចថាយើងទៅរៀនជំនាញមួយដល់ចេះដូចថាដាំដល់លើដីនោះដូចថាដាំដីរបស់ខ្ញុំនេះដាំតែធ្វើដាំដំឡូងតែដាំដំឡូងតែមិនអាចចែកឲ្យទៅកូនណាមិនអាចទៅដាំស្រូវបានដូចជាខ្ញុំមានដីថាថ្ងៃនេះខ្ញុំដាំដាំប៉ែចន្ទីដាំចម្រុះលើដីនោះបើច្បាប់នេះចេញមកឲ្យមានតែដាំតែមួយមុខអ្នកសម្របសម្រួលកសិករឯករាជ្យដើម្បីអភិវឌ្ឍសហគមន៍មកពីខេត្តព្រៃវែងលោកប្រាជ្ញប៊ុនធឿនបញ្ជាក់ថាសេចក្តីព្រាងច្បាប់ស្តីពីដីកសិកម្មគឺជំរុញឲ្យកសិករធ្វើកសិកម្មលក្ខណៈប្រមូលផ្ដុំដែលជាការមិនពេញចិត្តរបស់កសិករព្រោះពួកគាត់គិតថាការធ្វើបែបនេះនឹងអាចធ្វើឲ្យកសិករមានទំនាស់ផលប្រយោជន៍ទទួលបានពីកសិកម្មប្រមូលផ្ដុំទូទាំង15ខេត្តនេះគឺមិនមែនថាចង់បានច្បាប់នឹងមិនទេគឺមិនឲ្យមានច្បាប់នឹងតែម្ដងមិនចង់ឲ្យក្រសួងចេញច្បាប់នឹងទេពីព្រោះយើងដឹងហើយថាមានច្បាប់ភូមិបាលគ្រប់គ្រងលើដីធ្លីមានហើយណាអនុក្រឹត្យសម្បទានដីសេដ្ឋកិច្ចគ្រប់គ្រងលើដីមានហើយនឹងហើយការជួលដីការអីគឺមាននៅក្នុងក្រមរដ្ឋបវេនីមានហើយអញ្ចឹងហេតុអីចាំបាច់មានច្បាប់ដែលមកធ្វើសម្បទានដីកសិកម្មជួលដីកសិកម្មនៅក្នុងខែមិនិនាឆ្នាំ2016អគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដាក់ចេញនូវសេចក្តីព្រាងច្បាប់ដំណាក់កាលទី3ស្តីពីដីកសិកម្មហើយដែលទទួលបានការគាំទ្រថវិកាពីធនាគារអភិវឌ្ឍអាស៊ីហៅកាត់ថា ADB ក្រុមកសិករអះអាងថាពួកគាត់នឹងទាមទាររហូតរដ្ឋាភិបាលលុបចោលសេចក្តីព្រាងច្បាប់នេះព្រោះថាច្បាប់នេះផ្ដល់អំណាចដល់ក្រុមហ៊ុនឯកជនធំៗលើសពីអំណាចរដ្ឋទៅទៀតក្រុមកសិករយល់ថាដើម្បីសម្រេចគោលនយោបាយផលិតអង្ករនាំចេញឲ្យបាន1លានតោនក្នុងមួយឆ្នាំរដ្ឋាភិបាលគួរផ្ដល់វិជ្ជាជីវៈនិងបច្ចេកទេសខាងកសិកម្មទៅឲ្យកសិករជាពិសេសកសិករវ័យក្មេងដើម្បីចូលរួមពង្រឹងវិស័យកសិកម្មប្រសើរជាជាងឲ្យក្រុមហ៊ុនបរទេសមកវិនិយោគហើយទទួលបានផលចំណេញពីកសិករខ្ញុំរាជវិញ្ញូអាស៊ីសេរីភ្នំពេញអាជ្ញាធរអប្សរាទទួលបន្ទុកការពារនិងថែរក្សាប្រាសាទបុរាណនៅខេត្តសៀមរាបឲ្យដឹងថារានហាលបុរាណនៅផ្នែកខាងលិចដែលភ្ញៀវទេសចរតែងតែដើរឆ្លងកាត់ទៅទស្សនាប្រាសាទអង្គរវត្តជារៀងរាល់ថ្ងៃនោះគឺមានអាយុជិត1000ឆ្នាំទៅហើយកំពុងបាក់បែកនិងទ្រុឌទ្រោមយ៉ាងខ្លាំងដែលទាមទារឲ្យមានការជួសជុលជាថ្មីក្រុមអ្នកជំនាញរបស់ជប៉ុនដែលសហការជាមួយនឹងអាជ្ញាធរអប្សរានឹងចាប់ផ្ដើមជួសជុលរានហាលបុរាណនេះចាប់ពីចុងឆ្នាំ2016នេះតទៅបាទលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះ
មន្ត្រីអាជ្ញាធរអប្សរាឲ្យដឹងថាគេមានគម្រោងនឹងធ្វើស្ពានបណ្ដែតទឹកបណ្ដោះអាសន្នមួយដើម្បីឲ្យភ្ញៀវទេសចរចម្រុះជាតិសាសន៍ដើរឆ្លងទឹកកសិនទៅទស្សនាប្រាសាទអង្គរវត្តមួយរយៈសិនគម្រោងធ្វើស្ពានបណ្ដែតទឹកបណ្ដោះអាសន្ននេះអាចចាប់ផ្ដើមឡើងនៅចុងខែវិច្ឆិកាឆ្នាំ2016រហូតដល់អំឡុងខែឧសភាឆ្នាំ2017ខាងមុខគោលគំនិតចម្បងដែលនឹងធ្វើស្ពានបណ្ដែតទឹកបណ្ដោះអាសន្នមួយនោះឡើងគឺដើម្បីធ្វើជាផ្លូវថ្មីឲ្យអ្នកទេសចរចម្រុះជាតិសាសន៍បានឆ្លងទឹកកសិនទៅទស្សនាអង្គរវត្តជាប្រចាំថ្ងៃជំនួសឲ្យស្ពានបុរាណដែលអ្នកបុរាណវិទ្យាហៅថារៀនហាលនៅប៉ែកខាងលិចដែលចាស់ទ្រុឌទ្រោមព្រមទាំងបាក់បែកជាច្រើនកន្លែងបានជួសជុលឡើងវិញមន្ត្រីនាយកដ្ឋានផ្សព្វផ្សាយរបស់អាជ្ញាធរអប្សរាគឺលោកឡុងកុសលលោកមានប្រសាសន៍ថាអ្នកបច្ចេកទេសរបស់អាជ្ញាធរអប្សរាបានរៀបចំគម្រោងធ្វើស្ពានផ្លាស្ទិកបណ្ដែតទឹកមួយត្រៀមទុកជាស្រេចហើយដើម្បីទុកឲ្យភ្ញៀវទេសចរឆ្លងទៅទស្សនាប្រាសាទអង្គរវត្តជារៀងរាល់ថ្ងៃជំនួសឲ្យស្ពានរៀនហាលបុរាណដែលនឹងត្រូវបិទមួយរយៈដើម្បីជួសជុលលោកឡុងកុសលបញ្ជាក់ទៀតថាស្ពានបណ្ដែតទឹកបណ្ដោះអាសន្ននេះថ្មីត្បិតតែធ្វើពីជ័រផ្លាស្ទិកប៉ុន្តែគុណភាពរបស់វាមាំស្វិតអាចធានាសុវត្ថិភាពឲ្យភ្ញៀវទេសចររាប់ម៉ឺននាក់អាចដើរឆ្លងទៅមើលប្រាសាទអង្គរវត្តដូចជារៀនហាលបុរាណនោះដែរបញ្ហាសុវត្ថិភាពគឺជាបញ្ហាចម្បងដែលអាជ្ញាធរជាតិអប្សរារបស់យើងបានគិតគូរបាទការរៀបចំស្ពាននេះគឺថាមានលក្ខណៈស្មុំទាំខ្ញុំសូមជម្រាបអំពីទំហំនៃស្ពាននេះមានទំហំ10ម៉ែត្រក៏ប៉ុន្តែក្នុងទំហំ10ម៉ែត្រនេះគឺយើងមិនមែនចរាចរណ៍ទាំង10ម៉ែត្រទេគឺយើងបើកឲ្យចរាចរណ៍តែ8ម៉ែត្រទេយើងទុក1ម៉ែត្រ1ម៉ែត្រសងខាងនេះធ្វើយ៉ាងណារក្សាឲ្យស្ពាននេះមានលំនឹងមាំទាំបាទគឺថាយើងបានធ្វើការសិក្សាអំពីកិច្ចការងារសុវត្ថិភាពនេះជាចម្បងហើយយើងយកកិច្ចការងារនេះជាចម្បងទោះជាយ៉ាងណាមគ្គុទ្ទេសក៍ទេសចរខ្លះមិនគាំទ្រចំពោះគម្រោងធ្វើស្ពានបណ្ដែតទឹកហើយបិទរៀនហាលបុរាណទាំងស្រុងមិនឲ្យភ្ញៀវទេសចរបានដើរឆ្លងទៅទស្សនាអង្គរវត្តនោះទេមគ្គុទ្ទេសក៍ទេសចរនិយាយភាសាអង់គ្លេសម្នាក់លោកឈឹមហុងមានប្រសាសន៍ថាលោកបានសាកសួរទៅភ្ញៀវហើយពួកគេនិយាយថាមិនចង់ឆ្លងស្ពានបណ្ដែតទឹកទៅមើលប្រាសាទអង្គរទេគឺគេចង់ដើរលើរៀនហាលបុរាណទៅមើលអង្គរវត្តមគ្គុទ្ទេសក៍ទេសចរដដែលបញ្ជាក់ថាអ្នកទេសចរបរទេសភាគច្រើនដែលចំណាយលុយមកទស្សនាអង្គរវត្តពីព្រោះតែគេចង់ដើរលើស្ពានបុរាណមិនចង់ដើរលើស្ពានជ័រទេភ្ញៀវភាគច្រើនគាត់ចង់មកមើលវានៅជាមិនទាន់បានមានការជួសជុលអីណាភ្ញៀវជួយចិនចឹងជាងបិទមិនឲ្យភ្ញៀវឆ្លងកាត់ទៅភ្ញៀវជួនកាលធ្វើឲ្យភ្ញៀវខូចអារម្មណ៍មិនដែរព្រោះតាមយោបល់ខ្ញុំវាថាត្រូវការជួសជុលនៅលើស្ពានបុរាណហ្នឹងគេជួសជុលទៅមួយផ្នែកតូចមួយទៅទុកមួយច្រកមួយផ្នែកមួយទៀតឲ្យភ្ញៀវដើរចូលទៅឬក៏ដាក់ថាឲ្យភ្ញៀវដើរតែមួយផ្លូវចូលទៅអត់ត្រឡប់មកវិញអីចឹងទៅវាមានប៉ះពាល់អីទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនដើម្បីសុំការអធិប្បាយជុំវិញរឿងភ្ញៀវទេសចរនៅតែចង់ដើរលើរៀនហាលបុរាណនោះបានថាយ៉ាងណានៅឡើយទេនៅថ្ងៃទី27ខែវិច្ឆិកាចំណែកប្រធានមន្ត្រីទេសចរខេត្តសៀមរាបលោកនៅសេងកាក់មិនហ៊ានអធិប្បាយជុំវិញគំនិតដែលមគ្គុទ្ទេសក៍ទេសចរព្រមទាំងភ្ញៀវខ្លះនៅតែចង់ដើរលើរៀនហាលនោះថាយ៉ាងណាឡើយពីព្រោះលោកមិនទាន់បានទទួលព័ត៌មានស្ដីពីគម្រោងសាងសង់ស្ពានបណ្ដែតទឹកនោះយ៉ាងណានៅឡើយទេដូចជាអត់ទាន់បានចូលព័ត៌មាននឹងច្បាស់ហ่าបងដល់តែមើលខ្ញុំឆែកមើលតិចមើលព្រោះអត់ទាន់បានប្រជុំអីសកស្ដាយអីផងបើទោះបីជាភ្ញៀវទេសចរនិងមគ្គុទ្ទេសក៍ខ្លះនៅតែចង់ឲ្យអាជ្ញាធរអប្សរាបើកផ្លូវរៀនហាលមួយច្រកតូចឲ្យអាចដើរឆ្លងទៅទស្សនាប្រាសាទអង្គរវត្តនៅពេលរៀនហាលនោះចាប់ផ្ដើមដំណើរការជួសជុលក៏ដោយក៏មន្ត្រីអាជ្ញាធរអប្សរាបង្ហាញជំហរថាគេត្រូវតែបិទរៀនហាលនោះទាំងស្រុងមិនអាចធ្វើទៅតាមអ្វីដែលភ្ញៀវទេសចរនិងមគ្គុទ្ទេសក៍ចង់បានឡើយអ្នកនាំពាក្យអាជ្ញាធរអប្សរាអ្នកស្រីចៅស៊ុនកិរិយាមានប្រសាសន៍ថាអង្គរវត្តដែលគេឲ្យតម្លៃជាសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃពីព្រោះតែថ្មបុរាណហើយបើបណ្ដោយឲ្យថ្មបុរាណខូចខាតគឺខូចសម្បត្តិបេតិកភណ្ឌដូច្នេះបើទោះបីជាភ្ញៀវទេសចរមិនសប្បាយចិត្តចំពោះការបិទរៀនហាលមិនឲ្យឆ្លងទៅទស្សនាអង្គរវត្តជាបណ្ដោះអាសន្នក៏ដោយក៏អាជ្ញាធរត្រូវតែបិទដើម្បីជួសជុលមរតកដ៏មានតម្លៃទាំងនោះឡើងវិញដែរគេអត់មានចង់ធ្វើដើម្បីរំខានអ្នកណាទេនឹងអត់មានចិត្តឡានទាំងសក់ប៉ុន្តែយើងដឹងស្រាប់កណាដូចយើងធ្វើផ្លូវក៏យើងឆាតការធ្វើដំណើររបស់ឡានប៉ុន្តែត្រូវទ្រាំបន្តិចទៅបើយើងចង់ថ្ងៃក្រោយស្រួលទាំងអស់គ្នាណាអូនណាមន្ត្រីអាជ្ញាធរអប្សរាឲ្យដឹងថាការដាក់ស្ពានបណ្ដែតទឹកបណ្ដោះអាសន្នឲ្យភ្ញៀវទេសចរឆ្លងទៅទស្សនាអង្គរវត្តអាចនឹងមានរយៈពេល5ឆ្នាំដោយយោងទៅតាមគម្រោងជួសជុលរៀនហាលរបស់អង្គរវត្តដែលចាប់ផ្ដើមពីចុងឆ្នាំ2016រហូតទៅដល់ឆ្នាំ2020ខាងមុខខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប
ប្រជាពលរដ្ឋរស់នៅឃុំអូក្រៀងស្រុកសម្បូរខេត្តកោះចេះចោទប្រកាន់នាយកបឋមសិក្សាខ្សាច់លាវថាមានចេតនាពន្យាពេលមិនដោះស្រាយបញ្ហាកង្វះគ្រូបង្រៀននៅក្នុងមូលដ្ឋាននេះដែលជំរុញឲ្យកុមារមួយចំនួនបោះបង់ចោលការសិក្សាក៏ប៉ុន្តែនាយកសាលាបឋមសិក្សាខ្សាច់លាវបានបដិសេធចំពោះការចោទប្រកាន់នេះបាទសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកម៉ែនសុធីប្រជាពលរដ្ឋនៅភូមិខ្សាច់លាវឃុំអូក្រៀងសង្កេតឃើញថាមានកត្តាច្រើនបង្កការលំបាកដល់ការសិក្សារបស់កុមារនៅជនបទដូចជាថ្នាក់រៀនមិនគ្រប់គ្រាន់ខ្វះសម្ភារៈសិក្សាបរិយាកាសសិក្សានិងខ្វះគ្រូបង្រៀនជាដើមបញ្ហានេះជាផ្នែកមួយជំរុញឲ្យកុមាររស់នៅតំបន់ដាច់ស្រយាលមួយចំនួនមិនចេះអាននិងមិនចេះសរសេរពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋជាច្រើនទៀតថ្លែងសុំមិនបញ្ចេញឈ្មោះសង្កេតឃើញថាសាលាបឋមសិក្សាខ្សាច់លាវមាន6ថ្នាក់មានគ្រូបង្រៀន2នាក់ចំណែកសិស្សកាន់តែកើនឡើងបន្ទប់ចង្អៀតនិងការបង្រៀនលាយឡំចូលគ្នាមានន័យថាថ្នាក់ទី1រៀនជាមួយថ្នាក់ទី2ថ្នាក់ទី3រៀនជាមួយថ្នាក់ទី4និងថ្នាក់ទី5រៀនជាមួយថ្នាក់ទី6លោកស្រីសង្កត់ធ្ងន់ថាអ្នកភូមិជាច្រើនគ្រួសារក្រុងផ្តិតមេដាយប្តឹងករណីនេះទៅស្ថាប័នពាក់ព័ន្ធលោកស្រីបារម្ភថាការបង្រៀនលាយឡំបែបនេះបណ្ដាលឲ្យអារម្មណ៍សិស្សមិនមូលនិងរញ៉េរញ៉ៃធ្វើឲ្យប៉ះពាល់ដល់ការសិក្សារបស់ពួកគេបើនិយាយព្រោះក្មេងៗជំនាន់នេះគ្មានពីណាចេះស្មោះអ្នកភូមិចោទប្រកាន់ថានាយកសាលាបឋមសិក្សាខ្សាច់លាវលោកស្រីមេងហុងមានចេតនាបង្អាក់ការបញ្ជូនគ្រូទៅបង្រៀនសាលានោះព្រោះខ្លាចក្រែងប៉ះពាល់ប្រយោជន៍បុគ្គលបើទោះបីជាសាលានេះបានបើកការជ្រើសរើសគ្រូនៅឆ្នាំសិក្សា2016ដល់ឆ្នាំ2017ក្តីលើពីនេះក៏មានគ្រូបង្រៀនមួយចំនួនបានដាក់ពាក្យស្នើសុំបង្រៀននៅសាលានេះដែរតែត្រូវបាននាយកសាលាបដិសេធដោយលើកហេតុផលថាគ្រូមានគ្រប់គ្រាន់ហើយគ្រូអត់ណាសុំចូលក៏អត់ឲ្យចូលទេគេថាគ្រូសាលាហ្នឹងគ្រូគ្រប់គ្រាន់ហើយតាមក៏ពិតគ្រូអត់មានគ្រប់គ្រាន់ទេគ្រូ6ថ្នាក់បង្រៀនគ្រូ2នាក់គ្រូគិតមើលថ្នាក់ទី1ថ្នាក់ទី2តោកចូលគ្នាទាំងអស់សាលាបឋមសិក្សាខ្សាច់លាវមានមួយខ្នង3បន្ទប់មានសិស្សសិក្សាចំនួន160នាក់និងមានគ្រូបង្រៀន2នាក់ក្នុងឆ្នាំសិក្សា2016ដល់ឆ្នាំ2017លើពីនេះអង្គការមិនមែនរដ្ឋាភិបាលបានផ្ដល់អគារសិក្សាមួយខ្នងបន្ថែមទៀតដល់សាលានោះហើយក៏កំពុងសាងសង់ឆ្លើយតបការលើកឡើងនេះនាយកសាលាបឋមសិក្សាខ្សាច់លាវលោកស្រីមេងហុងចាត់ទុកអ្នកដែលចោទប្រកាន់លោកពំយល់ពីនីតិវិធីរដ្ឋបាលសេវាអប់រំលោកបញ្ជាក់ថានាយកសាលាពុំមានសិទ្ធិជ្រើសរើសគ្រូនោះទេហើយបញ្ហានេះជាកាតព្វកិច្ចរបស់មន្ត្រីអប់រំខេត្តជាអ្នកសម្រេចផ្អែកតាមគោលការណ៍របស់ក្រសួងកំណត់លោកថាផ្អែកតាមគោលការណ៍របស់ក្រសួងសាលាបឋមសិក្សាមានថ្នាក់រៀនចាប់ពីថ្នាក់ទី1ដល់ថ្នាក់ទី6ត្រូវមានគ្រូបង្រៀនយ៉ាងហោចណាស់6នាក់ក៏ប៉ុន្តែដោយសារសាលាបឋមសិក្សាខ្សាច់លាវនៅតំបន់ដាច់ស្រយាលមានសិស្សតិចក្រសួងក៏បង្កើតកម្មវិធីតម្រូវឲ្យគ្រូបង្រៀន2ពេលក្នុងមួយថ្ងៃពលគឺបង្រៀនទាំងព្រឹកនិងល្ងាចលោកថាការបង្រៀនសិស្សចូលគ្នាបែបនេះជាកម្មវិធីរបស់ក្រសួងអប់រំអនុលោមតាមបរិបទតំបន់និងផ្អែកតាមចំនួនសិស្សចង់និយាយថាវាចេញមកតម្រូវការគឺវាអត់គ្រប់គឺនៅស្រុកសបោរបស់យើងគឺសាលាច្រើនតែគ្រូវាតិចហើយជាស្ដែងសាលាខ្ញុំបានគ្រូរដ្ឋ2ហ្នឹងគឺវាពិសេសហើយសម្រាប់សាលាជនបទបាទប្រធានមន្ត្រីអប់រំខេត្តក្រចេះលោកឡាយបរាបដិសេធមិនធ្វើអធិប្បាយករណីនេះទេដោយលោកថាកំពុងជាប់ប្រជុំអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សាលីនធ្លាប់បញ្ជាក់ថាតំបន់ដាច់ស្រយាលក្រសួងបានកំណត់ទិសដៅជាអាទិភាពហើយក្រសួងកំពុងដំណើរការអភិវឌ្ឍតាមកម្រិតកញ្ចប់ថវិកាជាតិលោកថាយន្តការនេះគឺជាយន្តការស្នើសុំតាមរយៈមន្ត្រីអប់រំយុវជននិងកីឡាខេត្តទាំងអស់ហើយក្រសួងនឹងពិនិត្យទៅតាមតំបន់អាទិភាពចាំបាច់ជាងគេប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីថ្លែងបញ្ជាក់ថាពលរដ្ឋមានបញ្ហានេះអាចប្រឌិតមេដាយប្តឹងមកសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យហើយសមាគមនិងអន្តរាគមន៍ទៅក្រសួងអប់រំលោកស្រីមើលឃើញថាការវិតម្លៃផលប៉ះពាល់ជាក់ស្ដែងពីបញ្ហាខ្វះគ្រូបង្រៀននៅតំបន់ដាច់ស្រយាលរបស់ក្រសួងពាក់ព័ន្ធហាក់មិនគ្រប់ជ្រុងជ្រោយនិងមិនបំពេញតម្រូវការអភិវឌ្ឍផ្អែកតាមកំណើនសិស្សអ្នកស្រីសង្កត់ធ្ងន់ថាបញ្ហានេះនឹងជំរុញឲ្យគុណភាពអប់រំចុះខ្សោយដែលនឹងរុញច្រានឲ្យសិស្សានុសិស្សបោះបង់ការសិក្សាកាន់តែកើនឡើងប្រសិនបើក្រសួងអប់រំពន្យាលពេលមិនដោះស្រាយបញ្ហានេះប្រធានសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាបញ្ហានេះអាចបណ្ដាលមកពីការបែងចែកគ្រូបង្រៀននៅជនបទរបស់ក្រសួងអប់រំនិងមិនទាន់បំពេញតម្រូវការបានគ្រប់គ្រាន់ផ្អែកតាមបរិបទតំបន់មានន័យថាក្រសួងនៅតែខ្វះលទ្ធភាពក្នុងការបញ្ជូនគ្រូបង្រៀននៅជនបទឬតំបន់ដាច់ស្រយាលលោកចាត់ទុកវប្បធម៌បង្រៀនចូលគ្នាប៉ះពាល់ធ្ងន់ធ្ងរដល់គុណភាពនៃការបង្រៀននិងប៉ះពាល់ដល់ចំណេះដឹងរបស់សិស្សផងលោកផ្ដល់ទស្សនៈថាដើម្បីដោះស្រាយបញ្ហានេះក្រសួងអប់រំត្រូវចាត់វិធានការដោយបញ្ជូនគ្រូបង្រៀនទៅទីជនបទនិងផ្ដល់ប្រាក់បន្ថែមដើម្បីលើកទឹកចិត្តដល់គ្រូបង្រៀនដែលធានាថាពួកគេរស់នៅក្នុងជីវភាពល្អប្រសើរ
យើងនៅតែចង់ឃើញការចាត់វិធានការមួយរបស់ក្រសួងដើម្បីមិនធានាថាមានសាលារៀនមានគ្រូបង្រៀនហើយពួកគេនឹងទៅបំពេញការងារទៅទីនោះបានជាប់លាប់តាមរយៈការលើកទឹកចិត្តឬក៏យន្តការលើកទឹកចិត្តនានារបស់ក្រសួងហ្នឹងដើម្បីជាពិសេសគឺរឿងផ្ដល់ប្រាក់អត្ថប្រយោជន៍ផ្សេងៗហ្នឹងជាការលើកទឹកចិត្តដល់គ្រូបង្រៀនដែលគាត់ចុះទៅបង្រៀននៅទីជនបទឯកសញ្ញាហ្នឹង ប្រធានកម្មវិធីអប់រំនៃអង្គការ Save the Children លោកអ៊ុតសារ៉ងធ្លាប់ថ្លែងថាការស្រាវជ្រាវរបស់លោកបង្ហាញថាសិស្សថ្នាក់ទី3ចំនួន30ទៅ 60% មិនចេះអាននិងសរសេរលោកថាមានកត្តាជាច្រើនដែលនាំឲ្យមានបញ្ហានេះរួមផ្សំនឹងគ្រូមួយចំនួនបង្រៀនបែបបុរាណដែរក្រសួងអប់រំមានគោលនយោបាយផ្ដល់ឱកាសឲ្យកុមារគ្រប់រូបទទួលបានសេវាអប់រំបានចូលរៀននៅថ្នាក់បឋមមធ្យមសិក្សាទុតិយភូមិនិងមានឱកាសបន្តការសិក្សាទៅមុខទៀតចំពោះកុមារពុំមានលទ្ធភាពចូលរៀនក្នុងប្រព័ន្ធក្រសួងនឹងផ្ដល់លទ្ធភាពឲ្យអ្នកទាំងនោះទទួលបានការអប់រំការបង្កើនចំនួនកុមារនិងយុវជនឲ្យទទួលបានការអប់រំគ្រប់កម្រិតផ្ដោតលើសមត្ថភាពតំបន់និងក្រុមកុមារជួបការលំបាកបង្កើនឱកាសដល់សិស្សបញ្ចប់ការសិក្សាថ្នាក់ទី12ឲ្យទទួលចំណេះដឹងជំនាញក្នុងការគិតនិងហេតុផលហើយអាចជាមូលដ្ឋានបន្តសិក្សាទាក់ទិនការបណ្ដុះបណ្ដាលបច្ចេកទេសនិងឧត្តមសិក្សាតទៅទៀតខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបានខកខានក្នុងការចូលរួមពិធីបុណ្យបូជាសពបណ្ដាយក្មេកគឺអ្នកស្រីមាសកេតសំភៈភរិយារបស់អិសរាជជននយោបាយកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1950និង60សពអ្នកស្រីមាសកេតសំភៈត្រូវបានបូជារួចហើយកាលពីថ្ងៃទី27ខែវិច្ឆិកានៅវត្តស្វាយពពែរាជធានីភ្នំពេញសាច់ញាតិខ្សែរាជវង្សមន្ត្រីសកម្មជនគណបកប្រឆាំងបានចូលរួមពិធីបូជាសពយ៉ាងច្រើនកុះករមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តប៉ៃលិនអះអាងថាប្រជាពលរដ្ឋនៅខេត្តប៉ៃលិនប្រមាណជាង 1000 នាក់មិនអាចទៅចុះឈ្មោះបោះឆ្នោតបានទេដោយសារអាជ្ញាធរសង្កាត់មិនធ្វើលិខិតបញ្ជាក់លំនៅឋានជូនពួកគាត់ប្រជាពលរដ្ឋមិនចង់ឲ្យអាជ្ញាធរខេត្តកណ្ដាលថ្លែងសារនយោបាយនោះទេចំពោះករណីចំណាយលុយកឋិនទានសម្រាប់កសាងវត្តបាក់ណាមស្ថិតនៅជាប់ព្រំដែនវៀតណាមនោះព្រោះលុយតខិននោះបានមកពីកឋិនសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរក្រុមគ្រូពេទ្យឯកទេសផ្នែកជំងឺភ្នែកនៃមន្ទីរពេទ្យជ័យជំនះខេត្តកណ្ដាលជួយដំណឹងថាក្រុមគ្រូពេទ្យភ្នែកនៃមន្ទីរពេទ្យនេះនឹងផ្ដល់ការពិនិត្យនិងវះកាត់ជំងឺភ្នែកដោយឥតបង់ថ្លៃរយៈពេល5ថ្ងៃប្រធានផ្នែកជំងឺភ្នែកនៅមន្ទីរពេទ្យជ័យជំនះវិជ្ជបណ្ឌិតលុនណារ៉ាមានប្រសាសន៍ថាការពិនិត្យនិងព្យាបាលជំងឺភ្នែកដែលបង់ថ្លៃនេះគឺជាកិច្ចសហការជាមួយនឹងអង្គការមនុស្សធម៌ពីប្រទេសអូស្ត្រាលីដែលមានឈ្មោះថាមូលនិធិ Fred Helloចាប់ពីថ្ងៃអាទិត្យទី27វិច្ឆិកាដល់ថ្ងៃប្រហ័សទី1ខែធ្នូសម្រាប់អ្នកដែលមានជំងឺភ្នែកទូទៅវិជ្ជបណ្ឌិតលុនណារ៉ាបញ្ជាក់ថាកម្មវិធីពិនិត្យនិងវះកាត់ជំងឺភ្នែកដែលបង់ថ្លៃនេះគឺធ្វើនៅមន្ទីរពេទ្យសុខសាច់កណ្ដាលខេត្តកណ្ដាលមន្ត្រីសុខាភិបាលនិងអង្គការសុខភាពពិភពលោកបានផ្សព្វផ្សាយព័ត៌មានអំពីជំងឺស៊ីកាដល់អ្នកកាសែតជាង20នាក់កាលពីថ្ងៃទី27ខែវិច្ឆិកាការផ្សព្វផ្សាយនេះដើម្បីសូមឲ្យអ្នកកាសែតផ្សព្វផ្សាយបន្តទៅប្រជាពលរដ្ឋគឺនៅក្រៅពីដែលបណ្ដាញសារព័ត៌មាននៅកម្ពុជាបានចេញផ្សាយករណីជំងឺស៊ីកាមួយករណីថ្មីកាលពីសប្តាហ៍មុនហើយបន្ទាប់មកក្រសួងសុខាភិបាលបានកែតម្រូវថាមិនមានករណីនេះទៅវិញ